តិចទៅទៀតសិនដើម្បីកុំឲ្យឆាប់ស្លាប់គេត្រូវបប្រតិបត្តិតាមធម៌នឹងឯងអាយុនឹងឲ្យវែងគឺប្រតិបត្តិទៅតាមធម៌5យ៉ាងណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុតើធម៌5យ៉ាងនឹងមានឈ្មោះអីខ្លះអនុថែសូមឆ្លើយ ប្រាប់ថា5យ៉ាងឲ្យរាប់ឈ្មោះទៀតធម៌ទាំង5យ៉ាងធ្វើឲ្យអាយុវែងនោះទី1សបាយការីទី2សបាយយេមត្តាំងជានិតិតិទី3បរិណតភោជិទី4កាលចារីទី5ព្រហ្មចារីណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុមិនតាន់ជ្រាបទេបើទោះជាជ្រាបក៏ជ្រាបតែមហាថែខ្ញុំក៏ប៉ុន្តែយាយតាក៏ប្រហែលជាមិនតាន់ជ្រាបដែរអនុថែអនុថែអាងតែខ្លួនឯងរៀនបាលីអានសត្វតែបាលីទៅបងគេស្ដាប់បានតែគេមិនយល់មហាថែហ្នឹងក៏ហិតតែមិនយល់ទៅទៀតហ៎ពីព្រោះអនុថែអានសុទ្ធតែភាសាបាលីទាំងអស់មើលបើប្រែមួយមួយក្នុងន័យទាំង5នោះមានន័យសេចក្តីយ៉ាងណាដែរអនុថែសូមឆ្លើយ ឋានទេបពិតប្រគុណម្ចាស់ដ៏ចម្រើនឆ្លើយឲ្យរាប់ហើយរាប់រួចហើយឲ្យប្រែទៅទៀតហើយដល់តែប្រែខ្ញុំបកករណាតែងតែជំរាបញាតិញោមដែរថាអារឿងមិនបល័យមិនតន់ឆ្អិនប្រែទៅវារៀងខ្លាចឆៅប៉ុន្តែថ្ងៃនេះប្រគុណម្ចាស់អ្នកប្រើឲ្យប្រែទៅហើយខ្ញុំកណាប្រែតាមរួចបើឆៅជាយ៉ាងណាប្រគុណម្ចាស់កុំអាលឆាន់និមន្តពិនិត្យមើលសិនមិនមិនជួយប្រែបន្ថែមទៀតផងទី1គេហៅថាសបាយការីញោមចង់ឲ្យបានអាយុវែងត្រូវធ្វើខ្លួនឲ្យសបាយកុំកើតទុកពេកបុរាណគេថាឈើបៀមទឹកវាឆាប់ពុកមនុស្សបៀមទុកវាឆាប់ស្លាប់អញ្ចឹងបើញោមព្រឹកឡើងមុខកញើល្ងាចមុខកញើថ្ងៃល្អូកូនយប់ល្អូពីចៅល្ងាចល្អូពីតាអូយវល់ទៅល្អូរាល់ថ្ងៃមុខកញើរហូតមិនដែលសបាយសោះចំណាំមើលញោមតុងសដាក់ឆាប់ហើយអត់យូរទេអាយុមិនវែងទេឲ្យតែមនុស្សកញេកញើខឹងតែរហូតហើយចឹងកុំខឹងច្រើនពេកគ្មានអីទេបន្តិចបន្តួចស្លាប់ទៅនឹងតាកត្រកស្លាកាន់ទៅមិនបានផងហើយចឹងលេងតែមិនចឹងជីវិតឲ្យតែសុខស្រួលអាយុវែងធ្វើខ្លួនឲ្យសបាយជាទី1ឯទី2សបាយយេមតាំងជានិតិណែដឹងប្រមាណក្នុងការសបាយប្រយ័ត្នថាសបាយពេកអញឮលោកទេសនាថាធ្វើខ្លួនឲ្យសបាយអាយុវែងយុគហ្នឹងគេបាក់បាក់លោកទេសចប់អញទៅលៀបមកសៅមកលក់ឲ្យសបាយម្ដងអាយុវាវែងញោមមកបត់គេឥឡូវញាប់ណាស់ញោមចាស់ចាស់ឲ្យទៅលក់តែពីរបត់ធ្លាក់អណ្ដាតមិនស្រួលឈរយូរអណ្ដាតហ្នឹងអាយុស្រួលស្រួលដាក់ក្រមអាយុខ្លីតែមកអត់ទេហើយមិនចង់អីហេឯងចាស់ហើយលឺលោកថាធ្វើសបាយអាយុវែងបានទេលឹងម៉ូតូឲ្យសង្ហាជាងក្មេងទៀតវែវទៅលិចវែវទៅកើតមើលមិនច្បាស់ប្រោកលថ្នោតអាយុខ្លីតែមកញោមអញ្ចឹងត្រូវដឹងប្រមាណក្នុងការសបាយជាទី2ឯទី3គេថាបរិណតភោជិញោមប្រយ័ត្នចំណីអាហារគេថាបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណីបើស្រឡាញ់ប្តីឲ្យចេះខ្នងចិត្តបើមិនស្ងួនចំណីទេអូយអញវាចង់អាយុវែងឲ្យតែអាណាឆ្ងាញ់យកមកសាច់ដាក់ឯងបាប់បាប់អស់មិញទៅហើយទៅពីសាច់ជាញុំញុំលេបប្រាប់តែជាប់កងមកមានភ្នែកខ្លែញោមមិនអាយុខ្លីហើយស្រួលស្រួលទៅប៉ះអារបស់កើតជំងឺកាពះជំងឺពវៀនអីទៅហើយហើយបើមិនចង់ទេអីចង់ដាក់អាណាឲ្យវាធាត់ឲ្យវាធំដាក់ឲ្យវាឆ្ងាញ់ឆ្ងាញ់ពេកតាំងពោះហល់ទៅមិនគ្រោះថ្នាក់វទៅទៀតហើយបើចង់អារបស់ពុលมันខ្លីតែហ្មងអញ្ចឹងលោកឲ្យប្រយ័ត្នចំណីនឹងញោមកុំឆ្អែតពេកហើយក៏កុំអត់ពេកដែរបើញោមរិះខំពេកក៏អាយុមិនវែងដែរញោមតែទេឯងហ៊ានទិញសឡមហ៊ានទិញរបស់អូពេកបាយជាមួយអំបិលរាល់ថ្ងៃយូរយូរទៅអាចចំណីនឹងមិនគ្រប់គ្រាន់ក៏វាខ្វះដែរណែអញ្ចឹងប្រពន្ធម្ចាស់អាហ្នឹងទី3ឯទី4លោកថាកាលចារីឲ្យស្គាល់កាលដឹងថាកាលកាលអ្មេចខ្លះកាលណាកាលគេសម្រាកកាលណាកាលគេធ្វើការកាលណាកាលគេស្ដាប់ធម៌រួចប្រាប់តែមិនដឹងកាលចង់ដើរយប់កដាលអាធិធក៏បានដើរទល់ភ្លឺក៏បានប្រាប់តែទៅជន់ពោះជន់ក្អែកវាចឹកប៉ុបទៅមិនអាយុខ្លីតែហ្មងរួចបើមិនចង់ទៅជន់ដានជន់ជើងចោលទៅមិនអាយុខ្លីអញ្ចឹងត្រូវស្គាល់កាលហ្នឹងហើយបើញោមមិនស្គាល់កាលទេអាកាលគេសម្រាកក៏មិនសម្រាកអង្គុយទៅពីរហូតគិតទៅពីអង្គុយទាំងយប់ទាំងថ្ងៃអត់បានសម្រាកអាហ្នឹងក៏អាយុមិនវែងដែរឯទី4ទី5ប្រគុណម្ចាស់ គឺថាត្រូវតែយើងនឹងឯងឲ្យដឹងនៅធម៌ប្រព្រឹត្តទៅតាមធម៌ហៅព្រហ្មចារីប្រព្រឹត្តនៅព្រហ្មចរិយធម៌ធ្វើធម៌ផ្សេងផ្សេងមានការសមាទានសិលមានការឲ្យទានជាដើមរហូតដល់មានការធ្វើបុណ្យនឹងជាដើមដើម្បីឲ្យអាយុវែងនឹងគឺមានការប្រព្រឹត្តធម៌ផ្សេងផ្សេងដូចជាធ្វើបុណ្យចម្រើនបជនអញ្ចឹងជាដើមប្រគុណម្ចាស់សូមនិមន្តជ្រាប សាធុកលោសេអយស្មានុធរៈមនាលអនុថែដ៏មានភៈប្រឹងប្រៃសម្ដីវោហាផ្អែមគួរជាទីស្ដាប់បានលោកយាយលោកតាអស់លោកជាពុទ្ធបរិស័ទណែសេចក្តីសបាយទាំង5យ៉ាងធម៌ទាំង5យ៉ាងដូចដែលអនុថែបានលើកឡើងមកគឺពិតជាប្របីហើយបតនាបុគ្គលបានប្រព្រឹត្តបដិបត្តិទៅតាមធម៌5យ៉ាងហ្នឹងប្រកបជាមានអាយុវែងខ្ញុំបុគ្គលណានៅឆ្ងល់ត្រង់នេះបន្តិចទៀតអនុថែខ្ញុំបុគ្គលណាឃើញថាមានបុគ្គលខ្លះធ្វើធម៌ទាំង5ហ្នឹងឲ្យកើតឡើងទៅហើយហើយគាត់ចង់បានអាយុហ្នឹងវែងដល់ពេលគាត់ប្រព្រឹត្តធម៌នឹងនឹងគ្រប់ទាំង5ទៅអនុថែបានលើកហើយក៏ប៉ុន្តែគាត់នឹងអាយុខ្លីទៅវិញបែរទៅជាឆាប់ស្លាប់ទៅវិញសេចក្តីប្រៀបធៀបរឿងហ្នឹងដូចជានន្តយៈឧបាសកជាដើមនន្តយៈឧបាសកជាមនុស្សសមាទិដ្ឋិប្រព្រឹត្តតែបុណ្យមានសេចក្តីសប្បាយតាមការគួរដល់ទៅបុណ្យគាត់ច្រើនពេកគាត់អាយុខ្លីឆាប់ស្លាប់មុនអាយុមើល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 តែថាសបាយទាំងឡាយ5យ៉ាងហ្នឹងធម៌ទាំង5យ៉ាងបើបដិបត្តិឲ្យអាយុវែងចុះហេតុអីបានជានន្តយៈឧបាសកមានអាយុខ្លីមើលមើលអនុថែឲ្យហេតុផលទៅនឹងបន្តិចដើម្បីជាសេចក្តីឲ្យលោកយាយលោកតាបានស្ដាប់ផងមកមើលសូមរតនា នោះកម្មវរញោមចិត្តដល់កន្លែងណាខ្ញុំកណាថាធ្វើបុណ្យធ្វើប្រព្រឹត្តធម៌ផ្សេងផ្សេងថាសបាយអាយុវែងប្រគុណម្ចាស់ថាចុះនន្តយៈឧបាសកធ្វើបុណ្យដែរមិនក៏អាយុខ្លីអានឹងរឿងហើយស្វាកាច់ខ្មុំយកទៅថ្វាយព្រះហើយស្លាប់ហ្មងអាយុខ្លីយាយច័ន្ទដៀវទៅធ្វើបុណ្យថ្វាយអង្គមជាមួយព្រះហើយអាយុខ្លីស្លាប់តែហ្មងហើយចុះមិនមានអាយុខ្លីអញ្ចឹងប្រគុណម្ចាស់អារឿងអាយុខ្លីនេះគឺមកពីអាយុនន្តយៈឧបាសកនោះគាត់មិនវែងណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុហេតុអីបានជានន្តយៈនឹងមិនវែងអាយុមិនវែងអនុថែសូមឆ្លើយ មកពីគាត់ឆាប់ស្លាប់ សាធុអីមកពីគាត់ឆាប់ស្លាប់គេដឹងហើយតែគាត់ឆាប់ស្លាប់ក៏ប៉ុន្តែហេតុអីបានជានាំឲ្យគាត់ស្លាប់អនុថែសូមឆ្លើយ តែហេតុអីបានជានាំឲ្យគាត់ស្លាប់អញ្ចឹងយើងត្រូវដឹងថាហេតុដែលនាំឲ្យស្លាប់ញោមហេតុដែលនាំឲ្យស្លាប់វាមាន4យ៉ាងទី1គេហៅថាអាយុភយៈមរណៈស្លាប់តែអស់អាយុឧបមាថាយាយនឹងបានកើតតែ20ឆ្នាំទេត្រូវតែស្លាប់ដល់20ឆ្នាំត្រូវស្លាប់ហើយហ่าតានោះត្រូវកើតបាន50ឆ្នាំអាហ្នឹងទៅអស់50ឆ្នាំត្រូវស្លាប់ហើយថ្ងៃនេះគេហៅអាយុខៃរបស់មនុស្សហ្នឹងដូចតែ70 80ចឹងចុះដល់អាយុខៃស្លាប់ហើយមិនអាចទៅដល់3 400ទេអាហ្នឹងអស់អាយុជាទី1ទី2ស្លាប់ដោយសារអស់បុណ្យគេហៅថាកម្មភយៈមរណៈស្លាប់ដោយអស់បុណ្យអស់បុណ្យហ្នឹងយើងរស់សពថ្ងៃវាដោយសារបុណ្យតអស់បុណ្យស្លាប់ហើយអញ្ចឹងបានគេធ្វើបុណ្យចម្រើនបជនហ្នឹងគេសពបុណ្យបន្ថែមប្រគុណម្ចាស់មើលយើងមើលអាគុយប្រើយូរយូរអាគុយវាអស់ភ្លើងតែមិនយកទៅបញ្ចូលទេប្រកាសជាងឹតហើយផ្ទះហ្នឹងលែងមានអីចាប់ហើយបើអញ្ចឹងត្រូវតែបញ្ចូលទឹកពីងញោមមើលទឹកពីងដងប្រើយូរយូរវាអស់ហើយតែថាយើងមិនថែមអាហ្នឹងវាអស់ទៅអស់អីប្រើដែលកេះហ្គាក៏ចឹងដែរតែប្រើយូរយូរវាអស់ហ្គាគេត្រូវបញ្ចូលទៅបានប្រើប៉ុនយើងរាល់ថ្ងៃក៏ចឹងដែរញោមអ្នកដែលនៅរស់រៀនមានជីវិតអង្គុយឲ្យញឹមឲ្យញ៉ែមដាក់គ្នារាល់ថ្ងៃហ្នឹងដោយសារមានបុណ្យនៅទេតែអត់បុណ្យស្លាប់ហើយបើអញ្ចឹងគេធ្វើបុណ្យហ្នឹងសពបន្ថែមឲ្យអាយុវែងហ្នឹងអាហ្នឹងត្រូវទៅអស់បុណ្យក៏ត្រូវស្លាប់ជាទី2ឯទី3ឧបយៈកយៈមរណៈអស់បុណ្យផងអស់អាយុផងតំណាលគ្នាឯទី4ឧបឆេតកកម្មមុនីកម្មអីឯណាមួយចូលមកកាត់ផ្ដាច់ដែលមានកម្លាំងខ្លាំងជាងកម្លាំងធាតុយើងណាញោមដូចជាឆក់ខ្សែភ្លើងធ្លាក់ពីលើដើមឈើលងទឹកគ្រោះថ្នាក់ចរាចរណ៍អាហ្នឹងក៏ស្លាប់បានដែរអាហ្នឹងឲ្យតែមានអញ្ចឹងស្លាប់ដែរដោយអំណាចកម្មពៀពីមុនមកធ្លាប់សម្លាប់គេធ្លាប់វាយគេអីចឹងទៅត្រូវកម្មពៀអាយុខ្លីប៉ុន្តែនន្តយៈឧបាសកនេះ កម្រិតគាត់ត្រូវអាយុគាត់នឹងឯងកើតជាមនុស្សបានតែប៉ុណ្ណឹងពីព្រោះគាត់ទៅកើតនៅឋានសួគ៌ឯណោះមិនមែនគាត់ខ្លីនឹងដោយសារគាត់ប្រព្រឹត្តធម៌ទេប្រគុណម្ចាស់តែគាត់អាយុខ្លីនឹងមិនមែនដោយសារគាត់ធ្វើបុណ្យធ្វើសាលាថ្វាយព្រះអង្គទេហើយក៏មិនមែនដោយសារប្រព្រឹត្តធម៌ដែរដោយសារអាយុគាត់កើតមកជាមនុស្សរងទុក្ខលំបាកបានតែត្រឹមប៉ុណ្ណឹងត្រូវគាត់ទៅសោយសម្បត្តិគាត់វិញនៅឋានសួគ៌ឯណោះឯដូចជាស្វាដូចជាអីជាដើមអញ្ចឹងមកពីគេកើតជាស្វាហ្នឹងត្រូវអស់ជាតិប៉ុណ្ណឹងហើយគេឆាប់ទៅកើតទេវតាម្ដងឲ្យបានយូរឲ្យទេវតានោះអញ្ចឹងសរុបសេចក្តីដែលគាត់ស្លាប់ហ្នឹងមិនមែនដោយសារប្រព្រឹត្តធម៌ទេគឺដោយសារគាត់នឹងឯងមិនមែនដោយសារប្រព្រឹត្តធម៌ឲ្យអាយុខ្លីនឹងទេគឺដោយសារអាយុគាត់នឹងត្រូវអស់ត្រឹមប៉ុណ្ណឹងគាត់លែងមានសិទ្ធិមកទទួលទុកប៉ុណ្ណឹងគាត់ប្រញាប់ទៅសោយសុខនៅក្នុងឋានសួគ៌ហើយចឹងហើយដើម្បីយើងចង់ឲ្យបានអាយុវែងគេត្រូវប្រព្រឹត្តធម៌ថែមទៀតប្រគុណម្ចាស់ហើយចឹងសូមប្រគុណម្ចាស់ទ្រង់ជ្រាបថាគេត្រូវតែប្រព្រឹត្តធម៌ថែមទៀតណាអង្គម្ចាស់សូមនិមន្តទទួល សាធុសាធុសាធុប្របីហើយចម្លើយអនុថែឆ្លើយពិតជាពីរោះខ្ញុំប្រកាសណាបានជាងាកមកសួរអនុថែអញ្ចឹងគ្រាន់តែចង់បញ្ជាក់ឃើញរឿងហ្នឹងថានន្តយៈប្រព្រឹត្តនៅតាមធម៌ទាំងឡាយ5យ៉ាងទីបំផុតនន្តយៈបែរទៅជាអាយុខ្លីសត្វស្វាក៏អញ្ចឹងប្រគេនតែខ្មុំព្រះហើយសบายចិត្តពេកលោតចុះលោតឡើងធ្លាក់មកងាប់បាត់ទៅអាយុខ្លីរួចអនុថែថាប្រព្រឹត្តធម៌5យ៉ាងនឹងកាលណានាំឲ្យអាយុយើងវាវែងហើយអនុថែបានបញ្ជាក់ហើយអំពីរឿងសេចក្តីស្លាប់ណាលោកយាយតាក៏ប៉ុន្តែខ្ញុំនៅឆ្ងល់តនេះទៀតអនុថែឲ្យឆ្ងល់នឹងតាមក្រោយអនុថែទេណាដែលអនុថែបញ្ជាក់ថាមនុស្សមនុស្សមួយទៀតស្លាប់ដោយអស់បុណ្យអនុថែបានលើកប្រៀបធៀបថាដូចជាអាគុយអស់ភ្លើងតអស់ភ្លើងហើយវាតតែយកទៅបញ្ចូលម្ដងទៀតអប្រៀបធៀបដូចជាទឹកនៅក្នុងពាងតកណាដងប្រើប្រើយូរយូរទៅបើម្ដងចាក់ថែមនេះទឹកវាទៅជាកន្លះវាទៅជាអស់អាយ៉ែខ្ញុំបុគ្គលណាចង់ដឹងឧទាហរណ៍តតកមួយចឹងទៅចោះគាត់មានអាយុគាត់ប្រើប្រាស់បុណ្យគាត់អស់លីងទៅដល់គាត់ស្លាប់ទៅដល់អស់បុណ្យស្លាប់ទៅគាត់មកកើតជាមនុស្សទៀតព្រោះយ៉ាងម៉េចដែលហៅថាអស់បុណ្យមនុស្សដែរបើអស់បុណ្យមានន័យថាអស់បុណ្យវានៅតែបាបវាគួរតែគាត់ស្លាប់ទៅទៅកើតនរកប្រេតអីចឹងក៏ប៉ុន្តែដល់គាត់ស្លាប់ទៅគាត់បែរជាមកកើតឋានសួគ៌ទៀតហើយដល់យើងថាយើងថាគាត់ស្លាប់ដោយអស់បុណ្យណាអត់មានបុណ្យនៅទេអញ្ចឹងអ្នកដែលស្លាប់ដោយអត់មានបុណ្យនៅមានន័យថានៅនឹងមានបាបបើនៅនឹងមានសត្វបាបអញ្ចឹងបាបនឹងទាញទៅរកឋាននរកឋានពេទ្យចុះហេតុអីបានជាគាត់មកកើតជាមនុស្សទៀតបើគាត់អស់បុណ្យទៅហើយនោះអស់បុណ្យស្លាប់ក៏ប៉ុន្តែស្លាប់ទៅកើតមកទៀតថាធម៌ដែលនាំឲ្យកើតមកទៀតមានបុណ្យបានកើតឡើងហើយចុះហេតុអីបានជាបាបនឹងដែលយើងថាស្លាប់ទៅដោយអស់បុណ្យទៅហើយហេតុអីបានជាគាត់កើតមកម្ដងទៀតមើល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 គាត់អស់បុណ្យនឹងអស់រលីងតែហ្មងហើយក៏សល់បុណ្យតិចតួចសម្រាប់ទៅកើតដែរហើយក៏យ៉ាងម៉េចអនុថែសូមឆ្លើយ ផន្តេថេរៈបពិតប្រគុណម្ចាស់ដ៏ចម្រើនបើគិតមើលទៅចឹងមែនញោមអាត្មាថាមនុស្សយើងតអស់បុណ្យស្លាប់ទៅហើយហើយប្រគុណម្ចាស់ថាអើបើអស់បុណ្យហើយស្លាប់ទៅបានអីកើតមកទៀតបើអស់បុណ្យហើយនាំកើតជាមនុស្សទៅហើយទេដូចជាតំណងដែរញោមតាមការពិតខ្ញុំកណាថាអស់បុណ្យក្នុងទីនេះមិនមែនអស់ទាំងអស់ទេបុណ្យក្នុងទីនេះមានសេចក្តីថាផលដែលឲ្យកើតជាមនុស្សឬក៏សិទ្ធដែលកើតជាមនុស្សឬថាអាណត្តិនៅជាមនុស្សប្រៀបដូចជាប្រគុណម្ចាស់គេឲ្យឡើងឋានសួគ៌គេអនុញ្ញាតឲ្យទៅ7ថ្ងៃអាសិទ្ធ7ថ្ងៃហ្នឹងដែលបុណ្យក្នុងទីហ្នឹងបានន័យថាអញ្ចឹងប្រគុណម្ចាស់តែអញ្ចឹងសិទ្ធ7ថ្ងៃអីជាដើមហ្នឹងអាហ្នឹងបានន័យថាបុណ្យក្នុងទីហ្នឹងសំដៅទៅលើអាណត្តិរបស់គាត់សេរីភាពរបស់គាត់ប៉ុណ្ណឹងទេបានន័យថាគាត់នឹងអស់អាយុដែលត្រូវកើតជាតិនឹងហើយអញ្ចឹងអស់បុណ្យនឹងបានន័យថាអាបុណ្យដែលគ្រប់គ្រងឲ្យរស់តទៅទៀតនឹងវាលែងមានក៏ប៉ុន្តែអាបុណ្យនឹងវាមិនមែនអស់ទាំងអស់ទេវានៅចាក់ជាតិកំណើតរុញទៅកើតទៀតនឹងវានៅបុណ្យប៉ុន្តែវាអស់អាបុណ្យដែលឲ្យកើតបច្ចុប្បន្ននឹងដូចជាប្រគុណម្ចាស់វិចបាយវិចវិចវិចបាយទៅប្រាំងអញ្ចឹងចុះឬក៏វិចចង្ហាន់មកឆាន់អញ្ចឹងចុះបដិជាប្រគុណមើលអ្នកទៅស្រែទៅប្រាំងវិចបាយយកទៅឆាន់សម្រាប់ថ្ងៃហ្នឹងហូបអស់ហើយបាយថ្ងៃហ្នឹង ក៏ប៉ុន្តែវាមិនទាន់អស់ទេគេនៅត្រូវក្នុងជង្រុកក៏គេសម្រាប់តាមថ្ងៃស្អែកទៀតដែរតាហើយចឹងបើគេនិយាយថាណែឯងអស់បាយនៅខ្ញុំអស់ហើយមិនអស់ទេនៅផ្ទះមានទៀតដែរតាប៉ុន្តែគេចង់និយាយអាពេលហ្នឹងវាអស់ឯមនុស្សយើងអញ្ចឹងដែរវាមិនអស់ទាំងអស់ទេវានៅមានសម្រាប់កើតទៀតដែរគុណម្ចាស់សូមនិមន្តជ្រាប សាធុគិតទៅអនុថែរោងតម្រៃពិតជាប្រកែដោះស្រាយមែនណាលោកយាយតាពាក្យចាស់គេថារោងតម្រៃរោងតម្រៃហ្នឹងមិនធម្មតាទេប្រហែលជាវត្តហ្នឹងកន្លែងហ្នឹងពីដើមប្រហែលជាគេធ្វើរោងសម្រាប់ដាក់តម្រៃមកឡើយឲ្យបានគេហៅវត្តរោងតម្រៃហើយវត្តរោងតម្រៃហ្នឹងប្រហែលពីមុនគេហៅវត្តរូងតម្រៃផងក៏មិនដឹងទេណាអើបើរូងតម្រៃក៏រោងរោងតម្រៃក៏រូងក៏រោងក៏ប៉ុន្តែប្របីហើយអនុផែបានឆ្លើយខ្ញុំបកណាយល់ចូលចិត្តហើយល្មមជាទីសម្ដាប់ពិតជាពីរោះហើយក៏ប៉ុន្តែខ្ញុំបកណាណែចាប់ចំណុចទី5ធម៌បដិបត្តិដើម្បីអាយុវែងចំណុចទី5របស់អនុថែបានលើកឡើងថាព្រហ្មចារីការប្រព្រឹត្តធម៌ជាព្រហ្មជាព្រហ្មៈមានន័យថាប្រព្រឹត្តធម៌ទៅតាមគួរដល់កុសលផលបុណ្យរៀងរៀងខ្លួននោះព្រហ្មចរិយធម៌ដែលកូនចៅអស់លោកលោកតាសាំងសេងដែលបានធ្វើនៅក្នុងទីនេះគឺជាព្រហ្មចារីបុគ្គលមួយដែលបានតបស្នងសងគុណដល់លោកអ្នកដ៏មានគុណហើយដល់និយាយពាក្យថាតបស្នងសងគុណហ្នឹងខ្ញុំបុគ្គនានឹងចង់សួរអនុថែពីរឿងហ្នឹងទៀតដែរអ្នកអនុថែមើលពាក្យថាតបស្នងសងគុណនេះពាក្យទាំង4យ៉ាងហ្នឹងពាក្យតបមានន័យយ៉ាងម៉េចរួចស្នងមានន័យយ៉ាងម៉េចចុះសងមានន័យយ៉ាងម៉េចឯគុណមានន័យដូចម្ដេចអនុថែសូមឆ្លើយ ផន្ទេថេរៈបពិតប្រគុណម្ចាស់ដ៏ចម្រើនហើយតកែសួរណាស់ញោមឥឡូវហ្នឹងប្រគុណម្ចាស់សួរបែរមកដល់តបស្នងសងគុណទៀតហើយខ្ញុំបកករណាឆ្លើយតបមានន័យយ៉ាងម៉េចស្នងមានន័យយ៉ាងម៉េចសងមានន័យយ៉ាងម៉េចគុណមានន័យយ៉ាងម៉េចខ្ញុំកណាសូមឆ្លើយថាតបមានន័យថាត្រឡប់មកវិញបច្ចាត្រឡប់មកវិញបានន័យថារឿងរ៉ាវអីណាមួយដែលមានការប្រព្រឹត្តប្រវត្តិត្រឡប់មកវិញអានឹងគេហៅតបដោយយើងបាចកាមជ្រះខ្យល់ឡងត្រឡប់មកវិញអានឹងតបតបនេះមានពីរបែបហើយមួយទៀតស្នងអ្វីដែលជំនួសរបស់ចាស់អានឹងគេហៅស្នងហើយតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម៉ែបាត់ទៅគេឈ្មោះម៉ែនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនឹងឪពុកម្ដាយអាចឲ្យគុណរាយនៅលោកទាំង3ហើយចឹងស្នងនឹងជំនួសរបស់ចាស់ដូចជាប្រគុណម្ចាស់ហើយចឹងបើកាលណាប្រគុណម្ចាស់អតីតនោះប្រគុណបាត់ទៅប្រគុណម្ចាស់នឹងស្នងដូចសពថ្ងៃចឹងអ្នកប្រាជ្ញចាស់ចាស់ស្លាប់បាត់អស់ទៅប្រគុណម្ចាស់ស្នងអ្នកប្រាជ្ញជំនាន់ក្រោយចឹងហើយស្នងនឹងក៏មានពីរបែបដែរមួយទៀតគេហៅថាសងសងនេះបានន័យថាយើងជាពាក់គេរួចដោះអាចពាក់គេនឹងឲ្យរួចគេហៅថាសងហើយសងហ្នឹងបើនិយាយក្នុងពុទ្ធសាសនាយើងវាខុសពីតបដែរអាហ្នឹងដោះការជាពាក់ទៅវិញណាឯមួយទៀតពាក្យថាគុណគុណគុណហ្នឹងមិនមែនគុណដាវមិនមែនគុណលបងមិនមែនរបកកតោមិនមែនកពើហាខ្លាក្រាបទ្វា3ទ្វា8កបីលក្ខកូនកលាបសឬក៏គុណចិនចាក់សាបក្រាបជន់កកណោបាច់កាស្វាហែកដូងខ្ចីនោះទេគុណនេះគឺសេចក្តីល្អរបស់មេដាបៃតាគុណនឹងធំជាងផែនដីធំជាងមហាសមុទ្រធំជាងភ្នំហើយចឹងបានន័យថាសេចក្តីល្អចឹងខ្ញុំបកករណារៀបរាប់ប៉ុណ្ណេះណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុការរៀបរាប់របស់អនុថែឃើញថាល្មមស្ដាប់បានក៏ប៉ុន្តែមានន័យមួយចំនួនដទៃទៀតដែលខ្ញុំមហាថែនឹងត្រូវចង់ដឹងអនុថែតទៅទៀតអនុថែថាតបនឹងគឺរបស់ណាដែលត្រឡប់មកវិញអានឹងហៅថាតបចំណែកឯស្នងរបស់ណាដែលតំណាងឲ្យអានឹងអនុថែថាស្នងក៏ប៉ុន្តែអនុថែបញ្ជាក់មកថាតបមានពីរប្រការបើយើងនិយាយទៅតាមវិរៈតបចំណែកឯស្នងមានរហូតទៅដល់2ហើយសងនឹងមានន័យតែយើងដោះបំណុល ដែលយើងជាពាក់គេឲ្យគុណអនុថែបានលើកឡើងហើយខ្ញុំចង់សួរថាតើតបដោយស្ថានពីរនោះតើតបនឹងរបៀបម៉េចមានឈ្មោះដូចម្ដេចដែរទៅអនុថែសូមឆ្លើយ ផន្ទេថេរៈតបគុណមួយតបទោសមួយណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុតើតបគុណតបរបៀបម៉េចតបទោសតបរបៀបម៉េចអនុថែសូមឆ្លើយ បពិតប្រគុណម្ចាស់ដ៏ពូកែសួរថ្ងៃនេះខ្ញុំបកករណាអាត្មានឹងនឹងជាដល់កម្រិតទឹកទីប្រមាណនេះបើប្រកបយ៉ាងនេះញោមហើយចាប់ផ្ដើមឡើងវាយក្រៀកវាយក្រៀករហូតបើនិយាយពីអ្នកគៀបថ្នោតវិញគឺតែពីបានទឹកតែហ្មងហើយបើអ្នកបគូវិញគិតតែកំបោលគិតតែពីចាស់ហើយឥឡូវខ្ញុំកណារាប់ប្រគេនតបគុណចេះមេត្តាបៃតានឹងគាត់ធ្លាប់ចិញ្ចឹមយើងមកយើងចិញ្ចឹមទំនុកបំរុងជូនបាយជូនទឹកជូននំចំណីត្រីសាច់អាហ្នឹងឲ្យតបគុណអលោកតាលោកយាយនឹងធ្លាប់ស្ដីធ្លាប់បដែបដៅនេះចៅកុំធ្វើអញ្ចឹងខុសចៅធ្វើចេះល្អដល់ឲ្យចៅវាដឹងគុណវាអរគុណវាសងទៅវិញវាតបទៅវិញមាននេះមាននោះជូនច្បាច់ដៃច្បាច់ជើងលោកតាអញ្ចឹងដែរទៅអាហ្នឹងតបអាហ្នឹងខាងខាងត្រូវតបគុណដល់តែមួយទៀតតបទោសម៉ែនិយាយស្ដីបដៅកូនមួយម៉ាត់ពីរទៅកូនបជ្រះមកវិញ4 10ម៉ាត់ម៉ែដាក់មកប្រណុងពីរកូនពីរ3ប្រណុងត្រឡប់មកវិញម៉ែជេរមួយម៉ាត់ពីរកូនជេរមកព្រឹកមកវិញតែមកអាហ្នឹងតបដែរប៉ុន្តែតបហ្នឹងតបខុសប្រគុតមិនឲ្យតបទេតបហ្នឹងអាហ្នឹងតបខុសមានដែរឈ្នះក្មេងអីចាស់គេនៅលូដាក់ក្មេងតិចក្មេងលេងច្រែច្រែមកវិញចាស់ឯនេះបាត់មាត់ណែអាហ្នឹងតបដែរតបខុសហើយចឹងតបមានពីរហ្នឹងណាអង្គម្ចាស់សូមនិមន្តទទួល សាធុទទួលហើយអនុថែចម្លើយអ្នកឆ្លើយពិតជាពិរោះថាតបមួយតបគុណតបទី2តបទោសអនុថែចុះស្នងស្នងអនុថែថាមានចំណែកពីរដែរនឹងតែស្នងអីខ្លះអនុថែសូមឆ្លើយ ផន្ទេប្រគុណម្ចាស់ដែលមានវាផ្ទះបបែខាងជួរហើយទៀតថាស្នងមានពីរនឹងជំនួសមានពីរបែបដែរគឺស្នងខុសមួយស្នងត្រូវមួយណាអង្គម្ចាស់សូមនិមន្តជ្រាប អធុគិតទៅតបក៏ស្តៀងគ្នាស្នងនឹងក៏ស្តៀងគ្នាដែរថាស្នងមួយស្នងត្រូវស្នងមួយស្នងខុសមើលស្នងត្រូវស្នងយ៉ាងម៉េចរួចស្នងខុសនឹងស្នងយ៉ាងម៉េចអនុថែសូមឆ្លើយ អន្ទេប្រគុណម្ចាស់កាលពីឪពុកលោកតាសេងនៅគាត់ជាអ្នកធ្វើបុណ្យសន្ទានមានសិលក្នុងខ្លួនចេះកសាងកុសលកសាងសនាសនៈវត្តអារាមជាដើមទំនាក់ទំនងចិត្តស្និទ្ធជាមួយអ្នកចិត្តខាងអញ្ចឹងទៅដល់តែអត់ពីឪពុកលោកតាសេងទៅបានមកលោកតាសេងអញ្ចឹងទៀតចេះធ្វើបុណ្យសន្ទានទៅទៀតអចេះគោរពចាស់គោរពទុំមានសិលក្នុងខ្លួនចេះកសាងវត្តអារាមជាដើមអានេះស្នងនេះស្នងខាងត្រូវហើយដល់តកូនចៅលោកតសេងទៀតចេះធ្វើតាមលំដាប់លោកតសេងទៀតចាស់ចាស់គាត់ថាអានេះដូចឪវាកាលពីឪវានៅអូយមានបុណ្យមានទានអញ្ចឹងមកឲ្យលើកទឹកតែលើកទឹកក្តៅទឹកត្រជាក់នឹងជួយកម្រើប្រសងជួយខ្វល់ខ្វាយដល់ឥឡូវអត់ពីឪវាទៅបានកូនមកមួយឲ្យដូចចេះធ្វើបុណ្យសុនទានឲ្យតែមានលោកទេសឲ្យតែមានគេសូត្រមុននឹងទៅហើយទៅជួយខ្នះខ្នែងដូចឪវាអាហ្នឹងស្នងស្នងត្រូវឯស្នងខុសគេថាអាគាត់នឹងបានទេកាលពីឪវាហ្នឹងបើថាមកបុណ្យគេអញ្ចឹងតែមិនប្រហែលចេញទៅវិញបាត់ត្មងស្បែកជើងហើយតែមិនស្រួលទេមកទៅកាន់មួយចានទៅវិញបាត់ទាំងចានទៅទៀតមានបុណ្យធំតាមវត្តអារាមអីតែមិនប្រយ័ត្នបាត់សង្គូតមេក្រូដើរតាមស្រុកណាគេប្រយ័ត្នតែឆ្នាំងបាយជ្រូកក៏បាត់ដែរឥឡូវអត់ពីឪវាទៅបានកូនមួយមកនិយាយពីដូចដូចដល់ហើយឲ្យតែប្រហែលស្បែកជើងបាត់ទាំងថ្ងៃអាហ្នឹងស្នងដែរប៉ុន្តែស្នងខុសប្រគុណម្ចាស់សូមនិមន្តជ្រាប កលោសេអយស្មានុធិរៈអនុថែឆ្លើយមកពីរោះហើយជាទីសម្ដាប់ជាទីអាស្រ័យរបស់ពុទ្ធបរិស័ទទូទៅលោកយាយស្នងក៏មានពីរអញ្ចឹងដែរហើយយើងដូចគ្នានឹងន័យដែលប្រាជ្ញលោកបានលើកឡើងអំពីបុរាណមាន3ប្រការ គេហៅបុរាណមួយបុរាណព្រេងរួចបុរាណមួយទៀតបុរាណព្រះបុរាណទី3បុរាណប្រេតហើយបុរាណហ្នឹងបើកាលណាយើងធ្វើទៅតាមរបៀបបុរាណព្រេងមិនសូវអីទេបុរាណព្រះបានបនច្រើនណែប្រយ័ត្នអាធ្វើតាមបុរាណព្រេងហ្នឹងប្រេតហ្នឹងគេហៅថាប្រកាន់ជ្រុលពេកតកណាប្រកាន់ជ្រុលពេកឲ្យតតាតាបុរាណធ្វើសិតតែត្រូវឯសម័យឥឡូវធ្វើសិតតែខុសវាទាស់ទៅហ្មងអញ្ចឹងហើយបានគេថាអ្វីដែលយើងត្រូវស្នងយើងស្នងឲ្យវាត្រឹមត្រូវបើកាលណាយើងស្នងនៅវាខុសដោយអនុថែបានលើកអញ្ចឹងដើរទៅកន្លែងណាក៏គេភ័យដែរដើរទៅកន្លែងណាក៏គេប្រយ័ត្នដែរអាហ្នឹងគេហៅថាស្នងនឹងខុសស្នងនឹងវាមិនត្រូវឥឡូវខ្ញុំបកណាងាកមកដល់ពាក្យទី3យាយើងពាក្យថាសងសងអនុថែតែយើងដោះបំណុលតើធរជាគ្រឿងសងនោះតើលោកអ្នកប្រាជ្ញនឹងសម្ដែងថាមានប្រមាណដែរអនុថែសំឆ្លើយ ផន្តេប្រគុណម្ចាស់ដ៏មានព្រះភ័ក្ត្រស្រស់ថ្លាបញ្ញាឆ្លាតរៀបរាប់ពាក្យពេចន៍យ៉ាងស្អាតសម្រាប់ទៅសំណួរខ្ញុំបកករណានឹងឆ្លើយប្រគេនតទៀតទៅញោមបុរាណថាសងហ្នឹងយកធម៌អីទៅសងសងអាម៉េចមិនរួចដូចជាថ្ងៃនេះលោកតាសេងលោកជាពាក់គុណមេត្តាបិតាលោកលោកធ្វើបុណ្យហ្នឹងដើម្បីគោរពសងគុណដល់មេត្តាបិតាលោកឯកូនលោកតាសេងជាពាក់គុណលោកតាសេងនឹងទៀតធ្វើបុណ្យកតញ្ញូស្រោចទឹកចម្រើនប្រជជនជូនលោកតាសេងតបស្នងសងលោកតាសេងទៅទៀតអានឹងគេហៅកតញ្ញូដប់វិញញោមកតញ្ញូដប់តគ្នាហើយធម៌ដែលអាចសងបានដែលយើងងូតទឹកដែលយើងលាងគាត់ដែលយើងដោះក្អែលប៉ុណ្ណឹងគេហៅសងឯញោមគឺថានៅតែមិនទាន់សងអាហ្នឹងត្រឹមតបជូនបាយជូនទឹកនំចំណីត្រីសាច់សពុតខ្សែអាវស្បែកគេហៅត្រឹមជូនបាយជូនទឹកនំចំណីត្រីសាច់សពុតខ្សែអាវស្បែកគេហៅត្រឹមតបនៅតែមិនទាន់សងហើយបើយើងសងគាត់បុរាណណាចាកវីបណ្ឌិតព្រេងព្រឹត្តឬក៏ប្រពុតជាម្ចាស់ទ្រង់ត្រាស់នៅទុកមកថាការសងគុណនេះនៅក្នុងសកិលកៈសោតគឺថាសងដោយធម៌4យ៉ាងសូមនិមន្តជ្រាប សាធុតធរ4យ៉ាងនោះយ៉ាងទី1ដល់យ៉ាងទី4ឈ្មោះអីខ្លះនោះថែសូមឆ្លើយ ផន្តេប្រគុណម្ចាស់ពពុទ្ធតម្រាស់ទ្រង់ត្រាស់ថាយោចក្ខោភិក្ខវេមេតាបិត្រោអសទ្ធេសទាសម្បទាយៈកូនប្រុសកូនស្រីត្រូវសងគុណមេត្តាបិតាដោយធម៌4នេះគឺទី1ពុំទាន់មានសទ្ធាញ៉ាងគាត់ឲ្យមានសទ្ធាពុំទាន់មានសិលជាទី2ញ៉ាងគាត់ឲ្យមានសិលពុំទាន់មានចក្កៈនៅមានសេចក្តីកំណាញ់ញ៉ាងគាត់ឲ្យមានចក្កៈជាទី3ឯទី4ញ៉ាងឪពុកម្ដាយឲ្យមានប្រាជ្ញាណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុប្របីហើយចម្លើយអ្នកឆ្លើយពិតជាត្រឹមត្រូវតាមពុទ្ធបញ្ញត្តិហើយលោកយាយលោកតាអស់លោកជាពុទ្ធបរិស័ទធម៌ដែលជាគ្រឿងសងមេត្តាបិតាអ្នកប្រាជ្ញលោកសម្ដែងថាមាន4ប្រការការសងដតីដតីដែលលោកអ្នកប្រាជ្ញរាប់ចាប់ចូលនៅក្នុងការតបគឺបានដល់គ្រឿងបរិខាទាំងឡាយការចិញ្ចឹមដោយលុយដោយកាក់សពបែបយ៉ាងលោកអ្នកប្រាជ្ញគ្រាន់តែរាប់ការធ្វើទាំងអស់នេះជាការតបទេក៏ប៉ុន្តែបើតាមការសងគុណរបស់មេត្តាបិតាវាលុះត្រាណាទៅប្រកបទៅដោយធម៌4យ៉ាងដូចអនុថែបានរៀបរាប់មានសទ្ធាមានសីលៈមានចាគៈមានបញ្ញាធម៌ទាំង4ប្រការហ្នឹងគឺជាធម៌សម្រាប់សងគុណមេត្តាបិតាមានន័យថាបើម៉ែឪយើងអត់ទាន់មានសទ្ធាមិនទាន់ជឿលើគុណវរតនត្រ័យទេញ៉ាំងគាត់ឲ្យជឿលើគុណវរតនត្រ័យនឹងឈ្មោះតាបានសងណាបើមេត្តាបិតាមិនជន់លះចេះលះកាត់ឲ្យទៀនធ្វើបុណ្យធ្វើទៀនទេឲ្យលុយកាក់គាត់ឲ្យគាត់នឹងចេះទៅវត្តទៅវាធ្វើបុណ្យធ្វើទៀនទៅតាមលទ្ធភាពរបស់ខ្លួនបរិច្ចាគទៅតាមលទ្ធភាពរបស់ខ្លួនហើយបើម៉ែយើងឪយើងក៏មិនតាន់កាន់សិលមានសិលទេញ៉ាំងម៉ែយើងឪយើងឲ្យមានសិលចុះយើងញ៉ាំងយ៉ាងម៉េចទុកឱកាសឲ្យគាត់ច្រើនកុំប្រើគាត់មើលកូនមើលចៅឲ្យយើងពេក កុំប្រើគាត់ឲ្យមើលគោមើលកបីមើលដីមើលភូមិច្រើនពេកអានឹងឈ្មោះថាយើងទុកឱកាសឲ្យគាត់ទៅសុំសិលទៅសមាទានសិលក៏ប៉ុន្តែបើកូនណានឹងមិនឲ្យគាត់ទៅសុំសិលតាម៉ែម៉ែឯងកុំទៅណាថ្ងៃនេះគេរវល់ពួកម៉ាក់ខ្ញុំហៅទៅជប់លៀងម៉ែឯងឪឯងកុំទៅសិលអីថ្ងៃហ្នឹងមើលមើលកូននៅខ្ញុំឈួរតែយើងសងគុណឲ្យមេត្តាបិតាយើងមានសិលឲ្យអត់តទេដូច្នេះចំណុចរឿងហ្នឹងវាជារឿងខុសដែលមានដែលកូនចៅហ្នឹងមិនបានសងគុណម៉ែយើងឲ្យយើងពាក់ព័ន្ធអំពីរឿងមានសិលហើយបើម៉ែយើងឲ្យយើងមិនទាន់មានបញ្ញាទុកឱកាសទុកពេលវេលាឲ្យគាត់ដើរទៅស្ដាប់ធម៌ចម្រើនធម៌ឲ្យបានច្រើនមានន័យថាឲ្យគាត់ទៅរៀនធម៌នឹងឲ្យបានច្រើនបន្តិចហើយនៃនេះអាត្មាចង់បញ្ជាក់ថាបើកណាតាម៉ែឲ្យយើងរវល់ទៅរហូតពេលដែលគាត់ចង់មកស្ដាប់ធម៌កូនមិនឲ្យមកពេលដែលម៉ែឲ្យចង់ទៅរៀនធម៌កូនមិនឲ្យទៅហើយចាស់ចាស់ហើយតែគេមិនឲ្យទៅមិនដឹងដើរធ្វើម៉េចទេវាតតែកូនវាតតែចៅជូនទៅអានឹងបានទៅដល់វត្តមានលោកយាយលោកតាខ្លះណាអើបើគាត់នៅដើរបានមិនអីទេគាត់អាចចេះតែកាប់ទៅក៏ប៉ុន្តែបើដើរមិនបានត្រូវការគេជូនវាតតែគេជូនទៅវត្តហើយម្ល៉េះហើយមិនសូវបានស្ដាប់ធម៌ស្ដាប់អាងគេទេហើយក៏មិនសូវបានស្គាល់ជំនុំចំណោមទៅរៀនធម៌រៀនអានគេណាម្ល៉េះហើយមានបញ្ញាមកពីត្រង់ណាមកអត់មានទេដូច្នេះកូនចៅដើម្បីសងគុណមេត្តាបិតាវាតតែប្រកបទៅដោយធម៌4យ៉ាងដោយអនុថែបានលើកឡើងមកនេះឯងខ្ញុំបកណាគិតថាបានជាខ្ញុំបកណាធ្វើអត្ថាធិប្បាយដោយខ្លួនឯងមិនចង់អនុថែហត់ពេកទេចង់ធ្វើអត្ថាធិប្បាយជំនួសការហត់របស់អនុថែខ្លះកុំឲ្យតែមហាថែអាងតែមានសិទ្ធធំជាងគេគិតតែពីប្រើគិតតែពីវាយទៅហ្មងអត់ទេណាអនុថែខ្ញុំមហាថែនឹងអាចជួយអនុថែបានក៏ប៉ុន្តែសង្ឃឹមតែចេះខ្ញុំនឹងមកពីនោះមកដល់នេះនឹងពីដើមគិតថាមិនមែនមានធរឆ្លើយធរអីអត្ថាធិប្បាយអីទេមានសុទ្ធតែធរសួរទៅហ្មងក៏ប៉ុន្តែដល់ឃើញតែអនុថែរៀងហត់បន្តិចទៅហើយម្ល៉េះធ្វើធម៌មានទៅបាយជំនួសអនុថែបន្តិចទៅចុះឥឡូវអនុថែប្រុងព្រៀបស្មារតីខ្ញុំមកកណាសួរចំណុចទី4អនុថែថាគុណមកពីពាក្យបាលីតគុណៈគេប្រែមកតប្រសើរហើយគុណដែលលោកប្រែថាល្អលោកប្រែថាប្រសើរលោកប្រែថាថ្លៃថ្លានោះសំដៅលើគុណមេត្តាបិតាគុណជាដូនជាតាឥឡូវខ្ញុំបកណាចង់ដឹងពីពាក្យមេត្តាបិតាហ្នឹងជាភាសាអីអនុថែឆ្លើយមកមើលតាមេត្តាបិតាដែលយើងនាំគ្នាហៅរាល់ថ្ងៃហ្នឹងជាភាសាអីដែរអនុថែសូមឆ្លើយ តសវចនំអហង្សត្វាមហាថេរៈកាលណាបើបានឮសម្ដីថ្វីវោហាប្រាថ្នាប្រគុណម្ចាស់សួរហើយគំនៅយូរឡើយនឹងលើកចម្លើយឆ្លើយតបទៅវិញថាមេត្តាបិតាជាភាសាមគ្គធៈដែលយើងហៅថាជាភាសាបាលីណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុមេត្តាបិតាជាភាសាមគ្គធៈដែលយើងហៅថាភាសាបាលីក៏ប៉ុន្តែមេត្តាបិតាប្រជាប្រជារាស្ត្រខ្មែរយើងភាគច្រើនមិនសូវហៅមេត្តាបិតាទេច្រើនតែហៅឪច្រើនតែហៅឪពុកម្ដាយពីព្រោះគេយល់ថាមេត្តាបិតាហ្នឹងជារាជស័ព្ទមានន័យថាជាពាក្យរបស់ស្ដេចទេអនុថែថាមេត្តាបិតាជាភាសាបាលីចុះបើភាសាបាលីប្រែជាខ្មែរមកមានន័យដូចម្ដេចសូមឆ្លើយ ផនទេប្រគុណម្ចាស់ដ៏ចម្រើនគ្រាន់តែមេត្តាបិតាប្រែមកខ្មែរក៏សួរដែរញោមមេត្តាប្រែមកថាម៉ែរួចបិតាប្រែមកថាឪសូមប្រគុណម្ចាស់និមន្តជ្រាប សាធុម្ដងទៅចោះវាមិនដែលភាសាបាលីឯណាគេប្រែមេត្តាគេប្រែថាម៉ែបិតាគេប្រែថាឪតាំងពីគេរៀនបាលីមកគេមិនដែលប្រែដល់អនុថែយ៉ាងនេះមើលមេត្តាដែលអនុថែប្រែថាម៉ែនោះមានន័យថាម៉េចរួចបិតាគេប្រែថាឪនោះមានន័យដូចម្ដេចឲ្យបាលីណាគេប្រែអញ្ចឹងអនុថែសូមឆ្លើយ បើកាន់យ៉ាប់ឲ្យញោមបើតាមស្ដាប់សំឡេងមកហ្នឹងដល់ដល់វគ្គត្រូវកំបាក់ទៅហ្នឹងចិត្តដល់ព្រាត់ឥឡូវហ្នឹងដូចទូកងអញ្ចឹងអមដបងមកបលែងបដោយបលែងបដោយចិត្តដល់វាយបឡោកោយកយកមែនតើណាមកឥឡូវប្រគុណម្ចាស់ឲ្យប្រែម៉ែប្រែឪនឹងមកទៀតហ៎ប្រគុណម្ចាស់ដ៏ចម្រើនមេត្តានេះគេប្រែថាអ្នកស្រឡាញ់រាប់អាននៅកូនមេត្តានេះមកពីមានអ្នកទៀតរាតុបច្ច័យ ដែលគេហៅថាអ្នកស្រឡាញ់រាប់អាននៅកូនគឺបតតាំងមាននេតិបតតាំងមាននេតិតិជាមេតាអ្នកស្រឡាញ់រាប់អាននៅកូនហើយបើមួយទៀតគេថាមកពីបាទៀតរេតុបច្ច័យគេប្រែថាអ្នកចិញ្ចឹមកូនភាសាបាលីគេថាបតតាំងបាតិបាតិរក្ខតិតិជាមេតាអ្នករក្សាអ្នកចិញ្ចឹមនៅកូនឈ្មោះថាមេតាឯបៃតានេះជាភាសាបាលីដែរដែលមានសេចក្តីមកពីបាធាតហើយតុបច្ច័យគេថាបតតាំងបាតិរក្ខតិរក្ខតិតិបតតាំងបាតិរក្ខតិតិជាបេតាបានសេចក្តីថាអ្នកចិញ្ចឹមអ្នកថែរក្សាការពារនៅកូនដែរហើយបើយើងនិយាយទៅតាមមង្គលដ្ឋទីពនីគេថាចេះវិញប្រគុណមេតានាមៈជាអ្នកកាបេតានាមៈជាអ្នកកោអ្នកបង្កើតឈ្មោះថាមេតាហើយអ្នកបង្កើតឈ្មោះថាបៃតាណាអង្គម្ចាស់ហើយចឹងឈ្មោះថាអ្នកបង្កើតសូមប្រគុណម្ចាស់ជ្រាប សាធុមេតាគេប្រែមកថាអ្នកបង្កើតបៃតាក៏ប្រែមកថាអ្នកបង្កើតណែរឿងនឹងខ្ញុំបកណាមហាថែហិតតែឆ្ងល់ទៅទៀតអនុថែវាធ្លាប់តែឃើញមេតាគឺម៉ែនឹងអ្នកពោពោះកូនអ្នកបង្កើតកូនហើយបើបៃតាមិនដែលឃើញពោពោះដូចមេតាទៅសោះហេតុអីក៏ប្រែតែបង្កើតដែរមើលមេតាប្រែតែបង្កើតបៃតាប្រែតែបង្កើតឬចិញ្ចឹមបីបៃតាដូចគ្នានោះតើដែលឃើញមេតាឯណាបៃតាឯណាអ្នកបង្កើតកូនឃើញតែមេតាបង្កើតមើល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 ចំណុចហ្នឹងអនុថែញែកឲ្យដាច់ពីគ្នាបន្តិចមកមើលអនុថែសុំឆ្លើយ តសវចនំអហង្សត្វាមហាថេរៈបពិតប្រគុណម្ចាស់ដ៏ពូកែឆ្ងល់គឺថាបៃតាអ្នកបង្កើតបុត្រមេតាអ្នកបង្កើតបុត្រវាមិនដែលបៃតាឯណាពោផ្ទៃដល់ថាអញ្ចឹងមែនដូចជាមិនដែលឃើញឪនឹងពោផ្ទៃផងអនុថែថាបង្កើតដែរមេតាឯណោះសអ្នកពោផ្ទៃ8 9ខែ10ខែមេតាអ្នកពោផ្ទៃមិនក៏ថាបៃតាអ្នកបង្កើតហើយចឹងខ្ញុំកណាសូមបញ្ជាក់បន្ថែមទៀតថាមេតាអ្នកបង្កើតបៃតាអ្នកឲ្យកំណើតអ្នកផ្ដល់កំណើតណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុឯចេះបានត្រឹមត្រូវមហាថែខ្ញុំយកព្រោះបៃតាអ្នកផ្ដល់ឲ្យនៅកំណើតចំណែកឯមេតាហ្នឹងអ្នកបង្កើតតែហ្មងអញ្ចឹងអ្នកឲ្យកំណើតមួយអ្នកបង្កើតមួយឬក៏ប្រែរួមដល់អនុថែបានប្រែរួចហើយតែមកថាអ្នកដែលចិញ្ចឹមកូនប្រកបដោយធម៌លោកឲ្យឈ្មោះតាមេតាបៃតាមេតាបៃតានេះបើអ្នកប្រាជ្ញលោកឲ្យឈ្មោះមេតាបៃតានឹងជាប្រមាណឈ្មោះដែរអនុថែសូមឆ្លើយ អត់ទេប្រគុណម្ចាស់ដ៏ចម្រើនមេតាបៃតានឹងលោកអ្នកប្រាជ្ញឲ្យឈ្មោះជាប្រមាណឈ្មោះអីចុះសំណួរនឹងមិនគុំទៅសួរអ្នកប្រាជ្ញបើខ្ញុំកណាមិនមែនអ្នកប្រាជ្ញផងដោយប្រគុណម្ចាស់ចង់សួរថាបើអ្នកប្រាជ្ញឲ្យឈ្មោះថាប្រមាណឈ្មោះអានឹងតលសួរអ្នកប្រាជ្ញបានដឹងណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុអារឿងឲ្យទៅសួរអ្នកប្រាជ្ញហ្នឹងគ្រាន់តែពាក្យដែលខ្ញុំបកណាមហាថែថាអ្នកប្រាជ្ញគេថាមានប្រមាណឈ្មោះហើយខ្ញុំបកណាគិតថាអនុថែហ្នឹងអ្នកប្រាជ្ញដែរក៏ប៉ុន្តែបើអនុថែតែខ្លួនឯងមិនមែនអ្នកប្រាជ្ញទេកុំថាមហាថែហ្នឹងបន្ទោសថាអនុថែហ្នឹងអន់ពីព្រោះបើឯងអន់ចឹងចឹងទេមកទេទៅអីបើនឹកតែខ្លួនឯងមិនមែនអ្នកប្រាជ្ញអ្នកប្រូកដែរនោះហើយប្រហែលអនុថែដែរមើលខ្លួនឯងតែខ្លួនឯងមិនដឹងអ្នកប្រាជ្ញតែប៉ុន្តែប្រហែលជាលោកមិនហ៊ានថាខ្លួនឯងអញអ្នកប្រាជ្ញទេណាខ្លាចគេថាឯងអួតចង់ឲ្យអាត្មាថាលោកអ្នកប្រាជ្ញដល់អាត្មាថាលោកអ្នកប្រាជ្ញលោកល្អៀសខ្លួនអត់ហ៊ានទទួលយកជាអ្នកប្រាជ្ញទៅទៀតទេយ៉ែអញ្ចឹងអនុថែថ្ងៃហ្នឹងដូចជារៀងយ៉ាប់ដែរហើយយ៉ាប់ហ្នឹងមិនដឹងតែយាយតានៅកន្លែងហ្នឹងជួយអនុថែឈ្នះមិនឈ្នះទេហើយមហាថែខ្ញុំចង់សួរដេញដល់អនុថែសូមបញ្ជាក់ថាដៃគូរបស់ខ្ញុំមានអនុថែទេខ្ញុំចាត់ទុកអនុថែហ្នឹងជាអ្នកប្រាជ្ញបានជាសួររួចបើឲ្យទៅសួរអ្នកប្រាជ្ញតដែលចុះពីលើខែទៅខ្ញុំបកណាទាញអ្នកប្រាជ្ញមកដាក់ដើម្បីសួរអញ្ចឹងត្រូវតែដកភាគរយប៉ុន្តែខ្ញុំបកណាគិតថាអនុថែអ្នកប្រាជ្ញបានជាសួរឥឡូវសួរអនុថែម្ដងទៀតមើលមេដាបៃតាហ្នឹងអ្នកប្រាជ្ញហ្នឹងឲ្យឈ្មោះថាមានប្រមាណឈ្មោះដែរអនុថែសូមឆ្លើយមេដាបៃតាអ្នកប្រាជ្ញដាក់ឈ្មោះថាមានប្រមាណ មេដាបៃតាហ្នឹងណាអ្នកប្រាជ្ញមានប្រពុតជាដើមដាក់ឈ្មោះថាមានប្រមាណឈ្មោះអនុថែសូមឆ្លើយ ផាន់ទេប្រគុណម្ចាស់ដ៏ចម្រើនហើយឥឡូវហ្នឹងបើកយ៉ាប់មែនតើណាញោមថាខ្ញុំកណានេះជាអ្នកប្រាជ្ញអត់ប្រាជ្ញទេហើយចុះបើមិនប្រាជ្ញទេមិនក៏មិនចោះចេញទៅអាងចាប់អ្នកប្រាជ្ញមកដាក់ណែវាទៅផ្លូវហ្នឹងញោមប្រគុណម្ចាស់ហើយមេត្តាអាណិតអាសូរញាតិញោមមើលឲ្យចេះធម្មកថាមានសភាពខុសគ្នាមួយអង្គបើស្ពាយសភៅមកតាមលោកមានឡានដាក់ក្នុងឡានបិទកញ្ចក់ចិត្តអាលាក់ទៅណាក៏ធរនៅតែពេញឡានដែរហើយមួយអង្គជិះម៉ូតូដុកថងយាមតែចំហអាលាក់ជ្រុះសភៅធរអស់ហើយហើយចឹងធរហ្នឹងមិនសូវចាំប្រមាណទេអត់ទេថេរៈបើនិយាយពីរាប់ឈ្មោះមេដាបៃតាឥឡូវញាតិញោមជួយអាត្មាមេដាបៃតាឈ្មោះអីខ្លះថ្ងៃហ្នឹងបៃតាឈ្មោះតពេងប៉ុន្តែបើមេដាប្រូក្រាមនៅឯនោះតើមើលនោះមិនដឹងថាមេដាឈ្មោះអីហើយញោមញោមមេដាឈ្មោះអីខ្លះបៃតាឈ្មោះអីខ្លះឈ្មោះយីម៉ៅយីមុកតាសុកតាសៅតាទឹកអីចឹងទៅយាយទឹកយាយច័ន្ទយាយគីអីចឹងទៅក៏ប៉ុន្តែត្រង់ប្រគុណម្ចាស់ថាប្រពុតដាក់ឈ្មោះថាម៉េចហើយបើញាតិញោមដាក់ឈ្មោះហ្នឹងរាប់ពេញប្រទេសឥឡូវរាប់មិនអស់ទេក៏ប៉ុន្តែដល់ប្រពុតដាក់ឈ្មោះថាម៉េចប្រពុតដាក់បានច្រើនចាំមើលខ្ញុំបករណារាប់ទី1ឲ្យឈ្មោះថាតោហលនីទី2ឲ្យឈ្មោះថាសុហទាទី3ឲ្យឈ្មោះថាចនៈយន្តីទី4ឲ្យឈ្មោះថាចនេតីទី5ឲ្យឈ្មោះថាតោសេនតីទី6ឲ្យឈ្មោះថាបោសេនតីទី7ឲ្យឈ្មោះថាជាប្រព្រំទី8ឲ្យឈ្មោះថាជាពុបទេវាទី9ឲ្យឈ្មោះថាជាពុបពាចាទី10ឲ្យឈ្មោះថាអាអនាយបុគ្គលនេះមានប៉ុណ្ណេះជាដើម10យ៉ាងនេះខ្ញុំកណារាប់បានប៉ុណ្ណឹងសូមប្រគុណម្ចាស់ជ្រាប សាធុជ្រាបហើយប្របីហើយគិតទៅអនុថែមិនធម្មតាទេណាលោកយាយក៏ប៉ុន្តែអនុថែនឹងច្រើនតែធ្វើល្បិចចង់គៀចនឹមហើយតាគៀចខ្ញុំមកកណាចាស់ហើយមិនដឹងថាអនុថែនឹងគៀចមិនគៀចទេក៏ប៉ុន្តែអនុថែមែនមិនចេះមែនមិនដឹងទេក៏ប៉ុន្តែមនុស្សផងតែខ្ជិលគេប្រើទៅមិនផងឆ្លោយទេហ្មងអាយ៉ែហើយបើដឹងតែខ្លួនឯងខ្ជិលអញ្ចឹងឯងមិនមកទេជាមួយមហាផែទេអីឲ្យគេប្រើឲ្យតែធ្វើអនុថែហើយត្រូវតែគេប្រើហើយបើគេប្រើហើយកុំត្អូញណែតែត្អូញនឹងកាត់បន្ទុណាព្រោះអនុមហាផែមានសិទ្ធមានសិទ្ធសួរមានសិទ្ធឲ្យបន្ទុបើសិនណាជាឆ្លើយមិនស្រួលទេឲ្យបន្ទុលេខ0លេខ1លេខ0ទៅបងនឹងប្រគេណាអនុថែអានឹងបើឆ្លើយមិនស្រួលក៏ប៉ុន្តែបើឆ្លើយស្រួលឲ្យលេខ1ទៅបងដូច្នេះអនុថែបានរាប់ហើយថាមេដាបិតាមានឈ្មោះរហូតដល់10ឈ្មោះក៏ប៉ុន្តែខ្ញុំបកណាចាប់អារម្មណ៍ថាពុបទេវីអាហនយៈពពាចាពុបទេវីឈ្មោះទៅដល់ទៅ4ដែលយើងអ្នកប្រាជ្ញយើងហៅធំធំឈ្មោះតទេវតាដើមមួយប្រព្រំដើមមួយអាចារ្យដើមមួយអាហនយបុគ្គលដើមមួយមើលប្រព្រំដើមដែលយើងហៅថាប្រព្រំប្រព្រំមេត្តាបិតានឹងព្រះចាប់ថាមេត្តាបិតានឹងជាព្រំនោះតើមេត្តាបិតានឹងប្រកបដោយធម៌ប្រមាណបានគេចាប់ថាមេត្តាបិតាប្រកបដោយឲ្យឈ្មោះថាជាព្រំមនុស្សថែសូមឆ្លើយ ធម៌4យ៉ាងប្រគុណម្ចាស់សូមនិមន្តជ្រាប សាធុដល់4យ៉ាងនោះស្អីខ្លះសូមឆ្លើយ មេត្តាករណាមុទិតាឧបេខាណាអង្គម្ចាស់សូមនិមន្តទទួល សាធុមេត្តាករណាមុទិតាឧបេខាចុះធម៌4យ៉ាងនឹងកើតឡើងនៅពេលណាខ្លះអនុថែសូមឆ្លើយ នោះកើតឡើងនៅពេលណាទៀតញោមឥឡូវញោមញោមសិតតែជាមេត្តាបៃតាគេហើយសិតតែមានធម៌ព្រំវិហារមេត្តានឹងចំពោះកូនហើយដឹងជាងអាត្មាតើមេត្តាករណាមុទិតានឹងកើតតាំងពីត្រឹមណាមកញោមឥឡូវមហាថែសួរចំតំណឹងរួចមិញនឹងថាតតាបើអាត្មានឹងគោនឹងចាក់គូតពីក្រោយញោមអត់តន់ដឹងធម្មតាតែចាក់ទៅវាច្រឡោតវាមិនធាក់ហើយតែធាក់ទៅទៅជើងទាំងពីរកំពុងតែអូសផងញោមធម្មតាមិនខ្ពស់ប្រមាណទេមិនដល់ពោះទេធាក់នឹងទៅទាំងពីរតែហ្មងជើងនឹងអញ្ចឹងប្រគុណម្ចាស់បគោបសេះកុំចាក់ប្រយ័ត្នវាធាក់ហើយឥឡូវឲ្យខ្ញុំបករណានឹងរៀបរាប់ថាកើតពីត្រឹមណា ខ្ញុំកណាសូមឆ្លើយថាកើតពីត្រឹមធម៌នឹងឧបដឹកមានឡើងនៅក្នុងហរតីនៃមេត្តាបិតាមកណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុថាធរនឹងកើតឡើងពីត្រឹមកើតចំពោះមេត្តាបិតាឧបដឹកក្នុងចិត្តមេត្តាបិតាមកឥឡូវខ្ញុំបកណាសួរម្ដងមួយម្ដងមួយចំពោះអនុថែហ្មងមើលមេត្តាបិតាដែលប្រពុតថាជាប្រព្រំដោយសារប្រកបដោយធម៌4យ៉ាងមានមេត្តាមួយករណាមួយមុទតាមួយឧបេក្ខាមួយចុះមេត្តានឹងកើតឡើងនៅពេលណាអនុថែសូមឆ្លើយ តសៈវចនំអហង្សត្វាមហាថេរៈអ្នកពូកែសួរខ្ញុំកណាពជាពេលមកសនួរគេលោកមានប្រយោងអត់មានសោះឥឡូវសាក់លបងតាមចំណេះទៀតហើយយាយយាយគាត់អត់ជួយខ្ញុំកណាទេប្រហែលជាចង់កាន់ជើងប្រគុណម្ចាស់វិញហើយហើយចឹងខ្ញុំកណាឆ្លើយតាមចំណេះថាមេត្តាបិតាមានធម៌មេត្តាពីត្រឹមបុតចូលមកចាប់បដិសន្ធិក្នុងផ្ទៃថ្ងៃណាពេលណាគឺមានពីត្រឹមថ្ងៃនឹងមកណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុចុះករណាធម៌កើតឡើងត្រឹមណាទៀតអនុថែសូមឆ្លើយ ករណាធម៌មានត្រឹមប្រសូតបុតហើយណាអង្គម្ចាស់មេត្តាបិតាប្រសូតបុតពេលណាចាប់ពីប្រសូតហើយមកមានករណាត្រឹមហ្នឹងណាអង្គម្ចាស់សូមនិមន្តជ្រាប ចុះមុទតាធម៌ទី3នោះកើតឡើងត្រឹមណាដែរអនុថែសូមឆ្លើយ ត្រឹមកូនចេះវាចេះដើរចេះរត់ចេះនិយាយណាប្រគុណម្ចាស់សូមនិមន្តទទួល ធម៌ទី4ឧបេក្ខាកើតឡើងត្រឹមណាអនុថែសូមឆ្លើយ រៀបការកូនរួចចប់សពគ្រប់បែងចែកទ្រព្យសម្បត្តិចែកដីចែកគេអាកមាសពេជ្រលុយកាក់គោកបីតម្រៃសេះរហូតរុះផ្ទះចែកឲ្យកូនរួចចប់សពគ្រប់ទៅកើតឧបេក្ខាត្រឹមនឹងរហូតទល់តែចូលរួមដីណាប្រគុណម្ចាស់សូមនិមន្តជ្រាប កលោសេអាយស្រានុថេរៈមនាលអនុថែដ៏មានភ័ក្រផោផង់ភ័ក្រមូលកឡងដោយកង់អតេះគោអនុថែបានឆ្លើយមកពិតជាពីរោះហើយត្រឹមត្រូវទៀតផងលោកយាយលោកតាណែអនុថែបានលើកឡើងមកកាត់មកកាត់មកទប់មកទប់មកចំត្មងអីចឹងហើយបានជាប្រពុតថាមេត្តាបិតានឹងជាប្រព្រំពីព្រោះមេត្តាបិតានឹងមានព្រហ្មវិហេរធម៌ធម៌ជាទីជ្រកកោនរបស់កូន4យ៉ាងដោយដែលអនុថែបានរៀបរាប់មកអំបាលមិញឃើញតែប្របីហើយអនុថេរៈមនាលអនុថែដែលចម្រើនថ្ងៃនេះកូនរបស់លោកតាសាំងសេងកូនចៅគាត់ទាំងអស់លោកប្រកបដោយកតញ្ញូកតវេទិតាធម៌បានតបស្នងសងគុណចំពោះលោកតាបាសក់សេងព្រមទាំងរយាបាសិកាឈឹមឡាងដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខរួចឧទ្ទិសមហាកុសលនោះបញ្ជូនទៅឲ្យលោកអ្នកដ៏មានគុណផងហើយឲ្យបិតាដែលមានជីវិតរស់នៅបច្ចុប្បន្នផងអញ្ចឹងកូនចៅដែលប្រកបដោយកតញ្ញូឋានៈហ្នឹងតើកូនចៅនឹងបានអានិសង្សប្រមាណដែរនោះថែសូមឆ្លើយ ផនទេប្រគុណម្ចាស់បានអានិសង្សច្រើនណាស់អានិសង្សកតញ្ញូនឹងបើយើងរៀបរាប់ទៅញោមគេហៅថាកតញ្ញូតាប្រធានតាកតញ្ញូតាធម្មមូលាកតញ្ញូតាយសនយាសពបញ្ញាជីវិចតិហើយចឹងអានិសង្សកតញ្ញូមាន4យ៉ាងនេះគេហៅថាជាប្រធាននៃកុសលធម៌ទាំងពួងជាឫសគល់របស់កុសលធម៌ទាំងពួងហើយញាតិញោមគិតមើលដើមឈើតើអត់ឫសអាលំក្រាំងត្មងអញ្ចឹងធ្វើបន់ទៀនអញ្ចឹងដែរបើអត់ខកតញ្ញូទេអាលំក្រែងហើយឯជាប្រធានណាមេដឹកនាំមេទាហានណាបើទៅធ្វើការអីណានីមួយតែតើអត់មានមេទេធ្វើមិនកើតយ៉ាងណាមិញកតញ្ញូជាមេគេអញ្ចឹងដែរហ៎ហើយមួយទៀតកតញ្ញូនឹងជាហេតុឲ្យចម្រើននៅបុណ្យទាំងឡាយទាំងពួងបើកាលណាកតញ្ញូនឹងមានហើយបុណ្យចេះតែកើតឡើងហើយតែអត់កតញ្ញូទៅមិនដឹងគុណម៉ែឪហើយមិនចេះធ្វើបុណ្យទេហើយចំណែកមួយទៀតថាឲ្យសម្រេចនៅសម្បត្តិទាំងឡាយទាំងពួងហើយម្យ៉ាងទៀតអ្នកមានធម៌កតញ្ញូនេះគឺថាប្រកែជាងគេទាំងអស់អានិសង្សនឹងបើយើងហៅថាជាមហាស្នេហ៍ស្នេហ៍ដាច់គេតែមកដាក់ពាក់ដោយទេវតាបានប្រព្រំទៅទៀតហើយបើថាជាមង្គលមង្គលដល់ដំពីព្រោះព្រះអង្គសម្ដែងថាមេត្តាបិតុឧបដ្ឋានំអេតមង្គលមុត្តមណែជាមង្គលដល់ដំរួចដល់កូនចៅធ្វើបុណ្យចម្រើនបជនជូនដល់មេត្តាបិតាអញ្ចឹងទៅទៀតអានិសង្សគេហៅអានិសង្សបុណ្យកើតឡើងជាសម្បទាហើយម្យ៉ាងទៀតលោកថាអានិសង្សបុណ្យដែលត្រូវទទួលហ្នឹងមានតិកបញ្ញាវិសារតោកើតឡើងមកមានបញ្ញាថ្លាបធីនោះក៏វាឆ្លាតឆាប់ចេះឆាប់ចាំហើយមួយទៀតលោកហៅថាសវណ្ណតាពណ៌សម្បុរក៏វាល្អល្អទៅចាស់ទៅចង់ផោផងសំរុំឆោមឆាយសរូបតាមានរូបល្អសវណ្ណថាណា មានសន្តានមានទ្រង់ទ្រាយសមរម្យល្អអញ្ចឹងទៅហើយចក្រវត្តរាជាហោតិរមែងបានកើតជាស្ដេចចក្រពត្តិមិនតែប៉ុណ្ណោះអានិសង្សទានក៏ទទួលបានទៀតព្រមទាំងបាននៅសម្បទាញោមអ្នកដែលមកចូលរួមខ្នះខ្នែងអ្នកដែលមកជួយបំរើក្នុងបុណ្យព្រមទាំងកូនដែលដឹងគុណមេត្តាបិតាធ្វើដូចពេលនេះត្រូវបាននៅសម្បទារបស់បុណ្យទាំង5យ៉ាងទៀតណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុសាធុសាធុបបីហើយចម្លើយអនុថែឆ្លើយពិតជាពីរោះហើយដូច្នេះកូនចៅលោកតាសាំងសេងពិតជាសប្បាយចិត្តឥតឧបមាទេថ្ងៃនេះដោយសារតែគាត់បានបំពេញនៅកតបកិច្ចជាកូននៅប្រកបដោយកតញ្ញូកតវិទិតាធម៌ហើយខ្ញុំបកណាអាត្មាគិតថាធម៌ទេសនានឹងមិនបានវែងតទៅមុខទៀតទេសន្មត់តែចាប់ធម៌ទេសនាតែប៉ុណ្ណេះក៏ប៉ុន្តែមុននឹងបញ្ចប់នឹងសូមសួរអនុថែមកសំណួរពីរទៀតមុននឹងបញ្ចប់នឹងណាចង់ដឹងអនុថែអនុថែយើងជួបគ្នាយូរហើយមិនតាន់ដឹងអនុថែយ៉ាងម៉េចទេតែអនុថែនឹងសុខទុក្ខធម្មតាទេកាត់ពីនេះមកដល់នោះកាត់ពីនោះមកដល់នេះប្រហែលជាអនុថែដូចជាមិនអីទេអនុថែខ្ញុំបកណាចង់សួរថាពេលដែលនិមន្តពីទេសនាទៅវិញអនុថែទៅណាសូមឆ្លើយ បបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនខ្ញុំកណាលឺរៀបរាប់មិញស្មានតែចប់ខំអស្រាប់តែមុននឹងបញ្ចប់សួរអនុថែមកសំណួរពីរទៀតណែអាហ្នឹងគ្រោះថ្នាក់អាចង់កតុយហ្នឹងញោមគេថាដល់កំពង់លងទូករួចសួរថាក្រោយពីសម្ដែងចប់ទៅឯណាអាហ្នឹងមិនដឹងជាមានក្នុងកាពីណាទេចម្លើយតែប្រងអាម៉េចប្រងស្កាត់ផ្លូវប្រងអាម៉េចហ្នឹងញោមខ្ញុំកណាសូមឆ្លើយថាមិនដឹងទេណាអង្គម្ចាស់សូមទានជ្រាប សាធុគិតទៅអនុថែមានធម៌ដឹងដែរហើយកាត់ពីនោះមកដល់នេះហើយយកធម៌ដឹងមកអាខ្លួនឯងចប់ទេសនាចប់ហើយមិនដឹងថាទៅកន្លែងណាទៅទៀតអីយ៉ែមើលអនុថែសួរម្ដងទៀតអ្នកដឹងឬក៏ធ្វើមិនដឹងសូមឆ្លើយ ផានទេប្រគុណម្ចាស់ថៃក៏មិនដឹងសូមនិមន្តជ្រាប សាធុអាអនុថែម្ដងឆ្លើយថាមិនដឹងម្ដងថាឆ្លើយថៃក៏មិនដឹងអីយ៉ែរឿងហ្នឹងអនុថែវាហាក់បីដូចជាឆ្លើយត្រឡប់ត្រលិនបាយបិណ្ឌជាបាយបាតមិនដឹងទេសួរម្ដងថាទៅវិញពេលទេសនាចប់មន្តទៅណាលោកថាអត់ដឹងទៅណាហើយខ្ញុំមកណាសួរថាអនុថែដឹងឬថាថៃក៏មិនដឹងណែម្ដងថាដឹងម្ដងថាមិនដឹងក៏ប៉ុន្តែពាក្យគេអ្នកចេះណាមិនដឹងជាគេប្រកបនៃយ៉ាងណាទេដូច្នេះខ្ញុំបកណាមិនបន្ទោសអនុថែថាម៉េចទេក៏ប៉ុន្តែដូចជាឆ្ងល់ដែរហេតុអីបានជាអនុថែហ្នឹងណែឆ្លើយថាមិនដឹងហើយដល់សួរម្ដងទៀតហេតុអីបានជាឆ្លើយថាដឹងមើលមើលមើលនៃហ្នឹងតើអនុថែអាចបញ្ជាក់បានទេអ្នកដឹងឬក៏ធ្វើមិនដឹងហើយដល់អ្នកថាមិនដឹងនឹងមានន័យថាម៉េចហើយដល់អ្នកឆ្លើយថាដឹងនោះមានន័យដូចម្ដេចសូមឆ្លើយ ផានទេប្រគុណម្ចាស់ដល់ធម៌ដឹងហើយញោមពីដំបូងចម្រើនបជនកតញ្ញូឥឡូវមកដល់ធម៌ដឹងតែជាផុតពីធម៌ដឹងទៅសង្ស័យតែធម៌បថៅធម៌បលិអីទៀតទេក៏មិនដឹងឥឡូវមកដល់ធម៌ដឹងសួរថាខ្ញុំកណានឹងថាដឹងឬមិនដឹងថាថាថាខ្ញុំកណាអឺឆ្លើយត្រឡប់ត្រលិនបាយបិណ្ឌជាបាយបាតហើយចុះបើឆ្លើយត្រង់ត្រង់ក៏លោកទៅស្កាត់ផ្លូវខ្ញុំកណាទៅធ្វើម៉េចក៏ប៉ុន្តែខ្ញុំកណាដែលហ៊ានឆ្លើយថាត្រឡប់ទៅវិញទៅឯណាខ្ញុំកណាថាមិនដឹងទេហ្នឹងញោមញោមស្លាប់ទៅទៅកើតឯណាហើយចឹងខ្ញុំកណាចង់ថាពេលដែលខ្ញុំកណាស្លាប់ទៅហ្នឹងក៏វាមិនដឹងថាទៅកើតជាទេវតាឬក៏ទៅកើតជាមនុស្សឬក៏មកកើតជានរកជាប្រែតឬជាអសុរកាយសត្វតិរិឆានវាមិនដឹងទេហើយចឹងឯងបានខ្ញុំកណាថាពេលទៅវិញហ្នឹងខ្ញុំកណាមិនដឹងថាទៅឯណាទេសូមអង្គម្ចាស់និមន្តជ្រាប សាធុឲ្យខ្ញុំបកណាសួរថាអ្នកដឹងឬអ្នកឆ្លើយថាដឹងចុះដឹងនឹងដឹងយ៉ាងម៉េចអនុថែសូមឆ្លើយ ផានទេប្រគុណម្ចាស់ដែលខ្ញុំកណាថាដឹងនោះដឹងត្រង់តែនេះញោមដឹងនេះដឹងតាណាដឹងថាមុខតកិច្ចមិនផុតពីរឿងសេចក្តីស្លាប់ទេទាំងអស់គ្នាមុខតែស្លាប់អាហ្នឹងនរណាក៏ដឹងដែរដឹងតែស្លាប់ហើយក៏មិនដឹងថ្ងៃណាអញ្ចឹងដែលខ្ញុំកណាថាដឹងហ្នឹងដឹងថាមុខតែស្លាប់ក៏ប៉ុន្តែដល់ប្រគុណម្ចាស់ដែលខ្ញុំកណាបើសិនជាប្រគុណម្ចាស់ថាដឹងមែនទេថាមិនដឹងទេហ្នឹងវាមិនដឹងស្លាប់នោះស្លាប់ពេលណាទៅទៀតប៉ុន្តែដឹងដឹងត្រង់ថាមុខតែនឹងស្លាប់ទាំងអស់គ្នាណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុសាធុសាធុបបីហើយចម្លើយអ្នកឆ្លើយពីរោះហើយហើយពេញចិត្តមហាថែខ្ញុំទៀតផង ខ្ញុំដឹងថានោះថែចុះពីខែទេសនឹងទៅប្រកាសជាសឹងនៅវត្តខ្ចោកហ្នឹងហើយប៉ុន្តែខ្ញុំមកណាមិនមែនចង់ដឹងរឿងសឹងអញ្ចឹងទេចង់ដឹងពីដំណើរជីវិតដំណើរវិវត្តនៃជីវិតរបស់មនុស្សយើងវាអត់ដឹងដំណើររបស់យើងថាជីវិតរបស់យើងធ្វើដំណើរទៅកន្លែងណាវិលទៅណាស្លាប់ទៅណាយើងអត់ដឹងទេអូយខ្ញុំមកណាសួរថាដឹងឬអនុថែថាដឹងដឹងនឹងអនុថែដឹងតែស្លាប់ក៏ប៉ុន្តែវេលាដែលត្រូវស្លាប់មិនដឹងពេលណាទៅទៀតក៏ប៉ុន្តែអនុថែមិនដឹងថាពេលណាត្រូវស្លាប់បើខ្ញុំមកណាដឹងខ្ញុំមកណាទុះទាយឲ្យយាយតាដឹងទាំងអស់ពេលដែលត្រូវស្លាប់អត់ខុសបើសិនខ្ញុំមកណាដឹងថាពេលដែលយើងត្រូវស្លាប់យាយតាដឹងឯពេលដែលយាយតាត្រូវស្លាប់ពេលណាខ្លះបើមហាថែខ្ញុំដឹងអនុថែមិនដឹងថាពេលស្លាប់នឹងពេលណាប៉ុន្តែមហាថែខ្ញុំដឹងថាស្លាប់ពេលណាមហាថែខ្ញុំសូមឆ្លើយសូមនិយាយសម្ដែងជូនញាតិញោមថាបើតាមទុកាទុទាយរបស់ពពុទ្ធថាកិច្ចមិនផុតអំពីថ្ងៃ7ខែ12ឆ្នាំ12ក្នុងខែ7ខែ12ឆ្នាំ12ថ្ងៃ7ហ្នឹងថ្ងៃណាមួយប្រកាសជាមានស្លាប់ខែណាមួយប្រកាសជាមានស្លាប់ឆ្នាំណាមួយប្រកាសជាមានស្លាប់អញ្ចឹងអត់ខុសទេមិនអញ្ចឹងយាយហ៎អញ្ចឹងនេះអាត្មាទុទាយឲ្យឥឡូវធម៌ទេសនាចប់តែប៉ុណ្ណេះទៅចោះណាហើយកបណ្ណភារៈកិច្ចដែលត្រូវបញ្ចប់ធម៌ទេសនាអាត្មាមិនបញ្ចប់ខ្លួនឯងទេប្រគេនលោកម្ចាស់មកពីរូងតម្រៃមកពីរោងតម្រៃទេណាមិនមែនរូងតម្រៃទេមកពីរោងតម្រៃអ្នកបញ្ចប់ធម៌ទេសនាទៅចប់ពីព្រោះកន្លែងនេះកន្លែងព្រះអង្គហើយអាត្មាខ្លាចយាយតាដែរមិនដឹងថាមកនឹងបើនិយាយពីបោះឆ្នោតវិញប្រហែលជាចាញ់លោកម្ចាស់ខាងរោងតម្រៃប៉ុន្តែគ្រាន់តែនឹកតែខ្លួនឯងគ្រាន់បើដែរមកដល់នឹងមិនបាច់ឲ្យយាយតាបោះឆ្នោតចាប់ក្បាលមីក្រូតែងតាំងតែមកព្រមមិនព្រមក៏បខំឲ្យព្រមដែរពេលហ្នឹងដូច្នេះការសន្មតតាំងនាមមហាថែអនុថែហ្នឹងសូមដកហូតចេញវិញទៀតណាណែពេលដែលយើងចាប់ផ្ដើមសម្ដែងធម៌ទេសនាខ្ញុំបកណាអង្គប្រជុំធ្វើមហាថែឥឡូវដកងារមហាថែចេញវិញនៅអនុនៅលោកម្ចាស់អង្គប្រជុំដដែលហើយលោកម្ចាស់រោងតម្រៃឲ្យជាអនុថែចុះពីលើក្រែទៅវិញលែងហៅអនុថែហៅលោកតាលោកម្ចាស់រោងតម្រៃដដែលអញ្ចឹងធម៌ទេសនាសន្មតថាចប់ដោយសង្ខេបបែបខ្លីភារៈដែលត្រូវបញ្ចប់ធម៌ប្រគេនទៅលោកម្ចាស់រោងតម្រៃទានសមរតនី ផន្តេប្រគុណម្ចាស់សារិកាចូលដេកសេកចូលតនំខ្មុំចូលបកងយាយតាតំណងជាចុកជើងពិខុសង្ឃយើងក៏ចុករយជាគង់បើអ្នកចង់រំវងក៏កំពុងតែស្រឿជាកែនៅក្នុងយុគនេះមានតន្ត្រីរំវងរំក្បាច់រំសារវ័នរំញាក់កន្ត្រាក់កន្ត្រឹមហើយចឹងហើយខ្ញុំបកករណាអាត្មាភាពសូមប្រគេនប្រគុណម្ចាស់ថាបោះឆ្នោតមិនឈ្នះខ្ញុំកណាទេពីព្រោះថាគ្រាន់តែមកដល់ពុកស្លឹកម្លូមួយចានមុនបាត់ហើយប្រគុណម្ចាស់អត់មានស្លឹកម្លូទេបញ្ចេញស្ករកស៊ូមកប្រឡងគេទេខ្ញុំកណាមកដល់ពុកស្លឹកម្លូមួយចានរត់តែស្លឹកម្លូវាឈ្នះបាត់ទៅហើយហើយឥឡូវនេះធូនធូងហើយញោមបានថាធូខ្ញុំកណាភ័យដែរព្រោះពីណាមិនល្បីលោកគ្រូអង្គប្រជុំនឹងទេសនាច្រើនចំណាំថាកម្រអង្គធម្មកថានឹងរួចខ្លួនណាស់គឺថាតែចូលនឹមលោកហើយគ្រាគ្រាអាហ្នឹងលោកខ្លាំងខ្លាំងបានដោះរួចប៉ុន្តែដល់ខ្ញុំបករណាហ្នឹងនិយាយពីភ័យភ័យតម្រាំទៅលោកប្រជុំនឹងអានេះឥឡូវគួរអរគុណដែរព្រោះអរគុណព្រមថាប្រគុណម្ចាស់។